สุดท้ายปนปนศึกษานุษย์แต่งออกนี้บ่าថ្ងៃនេះវិលមកជួបគ្នាសារជាថ្មីម្ដងទៀតតែថ្ងៃនេះយើងនឹងសិក្សាទៅលើអត្ថបទមួយដែលនិយាយអំពីខ្លួនផ្ទាល់របស់ខ្ញុំដែលយើងហៅថា myself បាទ myself បាទហើយសម្រាប់វីដេអូនេះខ្ញុំបានដកស្រង់ចេញពីឯកសាររបស់ YouTube ជនជាតិអង់គ្លេសតែម្ដងបងប្អូនអញ្ចឹងបងប្អូនចង់ស្ដាប់នៅសំឡេងដែលអានបញ្ចេញជាតង់របស់ភាសាដើមរបស់គេបងប្អូន search ទៅលើ YouTube English Hope បានបាទអញ្ចឹងកុំឲ្យវែកយូរអញ្ចឹងបងប្អូនសិក្សានៅសិស្សទាំងអស់គ្នាយើងចូលទៅអានបាទយើងចូលទៅអានហើយនឹងធ្វើការបកប្រែទាំងអស់គ្នាណាបាទអញ្ចឹងខ្ញុំអាន I am a girl I am a ginger soul My name is Tommy. My grandfather gave me this name. All the members of our family are well educated. Dươngបន្តទៀត I live in New York City. It is a beautiful city. My mother is a teacher and my father is a doctor. My parents are very kind. I have a brother and a sister. My brother is younger to me by 8 years, but my sister Jessica is older than me. My brother's name is David. We live in our own house. It is beautiful with a big lawn and a small garden. I go to school by bus. It is about 5 kilometers away from my house. My brother and sister also study in the same school. After I come back from school, I eat some afternoon snack and rest a little. Then in the afternoon, I take care of my flower plant for a while. My younger sister stay with me at this time. I am good at studies. I learn many things in the school. We also play game. I have many friends, but Rose is my best friend. He is my class fellow. He is pretty and intelligent. Sometimes he comes to my house. I also visit his house on holiday. His mother is a teacher. His father is a doctor. When I grow up, I want to become a teacher. This is my first and
last week to teach these students បាទឥឡូវយើងចូលមកបកប្រែនៅអត្ថបទរបស់យើងបាទ myself បានថាខ្លួនរបស់ខ្ញុំផ្ទាល់ដែលយើងនិយាយអំពីខ្លួនរបស់យើងអំពីក្រុមគ្រួសាររបស់យើងបាទអញ្ចឹងវាដូចជាប្រវត្តិរបស់យើងមួយដែរបាទអញ្ចឹងយើងអានទៅទាំងអស់គ្នាបងប្អូនសិស្សទាំងអស់គ្នាបាទអញ្ចឹងខ្ញុំអានរឿងលឿនបន្តិចនៅអត្ថបទបកប្រែព្រោះនៅពីកដើមនេះគឺខ្ញុំបាននិយាយអានយឺតៗហើយបាទ I am a girl បានថាខ្ញុំគឺជាក្មេងស្រីម្នាក់ I am 18 years old បានថាខ្ញុំមានអាយុ18ឆ្នាំ My name is Jamie បានថាខ្ញុំឈ្មោះ Jamie បាទ My grandfather gave me this name បានថាជីតារបស់ខ្ញុំបាទជីតារបស់ខ្ញុំគឺជាអ្នកដាក់ឈ្មោះឲ្យខ្ញុំដាក់ឈ្មោះនេះឲ្យខ្ញុំបាទ All the member of our family are well educated បាទបានន័យថាសមាជិកគ្រួសាររបស់ពួកយើងបាទគឺជាមនុស្សដែលមានការអប់រំល្អបាទយើងបន្តមកទៀត I live in New York City បានន័យថាខ្ញុំរស់នៅក្នុងទីក្រុង New York It is a beautiful city វាគឺជាទីក្រុងមួយដែលស្រស់ស្អាត My mother is a teacher and my father is a doctor បានថាម្ដាយរបស់ខ្ញុំគឺជាគ្រូបង្រៀនម្នាក់ហើយឪពុករបស់ខ្ញុំគឺជាវិជ្ជបណ្ឌិត My parents are very kind គ្រួសាររបស់ខ្ញុំគឺជាគ្រួសារមួយដែលចិត្តល្អបាទ I have a brother and a sister ខ្ញុំមានបងប្អូនប្រុសម្នាក់ហើយនិងបងប្អូនស្រីម្នាក់ My brother is a younger to me by 8 year បាទមានន័យថាបងប្រុសរបស់ខ្ញុំមានអាយុតិចជាងខ្ញុំ8ឆ្នាំ But my sister Jessica is older than me ប៉ុន្តែបងស្រីរបស់ខ្ញុំ Jessica គឺមានអាយុច្រើនជាងខ្ញុំយើងបន្តទៅទៀតបាទ My brother name is David បានន័យថាឪពុករបស់បងប្រុសរបស់ខ្ញុំប្អូនប្រុសរបស់ខ្ញុំឈ្មោះ David We live in our own house បានថាពួកយើងរស់នៅក្នុងផ្ទះរបស់ពួកយើង It is beautiful with a big lawn and a small garden បាទមានន័យថាវាស្រស់ស្អាតជាមួយនឹងម៉ូតធំមួយឬក៏វាលឡាននេះយើងអាចប្រែថាវាលស្មៅបាទម៉ូតធំមួយឬក៏វាលស្មៅធំមួយ and a small garden ហើយនឹងសួនច្បារតូចមួយ I go to school by bus តែខ្ញុំទៅសាលាដោយជិះឡានក្រុង It is about 5 kilometers away from my house វាមានចម្ងាយប្រហែលជា5គីឡូម៉ែត្រពីផ្ទះរបស់ខ្ញុំ My brother and sister also study in the same school បងអូនប្រុសរបស់ខ្ញុំហើយនិងបងស្រីរបស់ខ្ញុំគឺសិក្សានៅក្នុងសាលាដូចខ្ញុំដែរបានថា3នាក់បងប្អូនហ្នឹងគឺគាត់រៀននៅសាលាតែមួយបាទ After I come back from school I eat some afternoon snack and rest a little បន្ទាប់ឬក៏ក្រោយពីខ្ញុំមកពីសាលារៀនវិញបាទខ្ញុំបានហូបអាហារបានហូបអាហារពេលរសៀលអាហារថ្ងៃត្រង់បាទហូបថ្ងៃត្រង់ឬក៏ពេលរសៀលហើយនឹងសម្រាកបន្តិច
Then in the afternoon I take care of my flower plant for fall ថាបន្ទាប់ពីពេលរសៀលបន្ទាប់ពីថ្ងៃត្រង់បាទបន្ទាប់មកពេលរសៀលបាទ then យើងប្រែបន្ទាប់មកនៅពេលរសៀល I take care for the flower plant for a fall I take care ខ្ញុំថាខ្ញុំមើលថែសួនផ្កាបាទខ្ញុំមើលថែសួនផ្កាមួយរយៈថាខ្ញុំមើលថែសួនផ្កាមួយរយៈហ្នឹងបានថាមួយពេលដែលគាត់សម្រាប់ហ្នឹងគឺគាត់មើលថែនៅសួនផ្ការបស់គាត់ My younger sister stay with me at this time ថាប្អូនស្រីរបស់ខ្ញុំស្នាក់នៅជាមួយខ្ញុំនៅពេលនេះថាប្អូនស្រីរបស់ខ្ញុំស្នាក់នៅជាមួយខ្ញុំនៅពេលនេះបាទយើងបន្តទៅទៀត I am a good at studies ខ្ញុំពូកែរៀនបាទខ្ញុំពូកែរៀន I am good at student ខ្ញុំពូកែរៀន I learn many things in the school ខ្ញុំរៀនអ្វីជាច្រើននៅក្នុងសាលា We also play game ពួកយើងលេង game I have many friends ខ្ញុំមានមិត្តភក្តិជាច្រើន But Rose is my best friend ប៉ុន្តែ Rose គឺជាមិត្តដែលល្អបំផុតរបស់ខ្ញុំ He is my class fellow បាទ fellow បាទថាគាត់គឺជាមិត្តរួមថ្នាក់របស់ខ្ញុំ He is pretty and intelligent គាត់គឺជាមនុស្សដែលស្រស់ស្អាតហើយឆ្លាតវាងវៃទៀត Sometimes he come to my house ដល់ពេលខ្លះគាត់មកលេងផ្ទះរបស់ខ្ញុំ I also visit his house on holiday ខ្ញុំក៏ទៅលេងផ្ទះរបស់គាត់នៅថ្ងៃឈប់សម្រាកដែរអញ្ចឹងមិត្តភ័ក្តិរបស់គាត់មកលេងផ្ទះគាត់ហើយនៅពេលថ្ងៃឈប់សម្រាកហ្នឹងគាត់ក៏ទៅលេងផ្ទះរបស់មិត្តភ័ក្តិគាត់វិញដែរបាទ His mother is a teacher ថាម្ដាយរបស់គាត់គឺជាគ្រូបង្រៀន His father is a doctor ហើយឪពុករបស់គាត់គឺជាវិជ្ជបណ្ឌិត When I grow up មកថានៅពេលដែលខ្ញុំធំឡើង grow up បាទធំឡើង When I grow up នៅពេលដែលខ្ញុំធំឡើង I want to become a teacher ខ្ញុំចង់ក្លាយជាគ្រូបង្រៀនម្នាក់ This is my first and last wish to teach the student នេះគឺជាក្តីប្រាថ្នាដំបូងហើយនឹងជាក្តីប្រាថ្នាចុងក្រោយរបស់ខ្ញុំដែរក្នុងការបង្រៀនសិស្សអញ្ចឹងក្តីប្រាថ្នារបស់គាត់ហ្នឹងគឺគាត់ចង់ទាំងលើកដំបូងហើយនឹងជាចុងក្រោយគាត់ចង់ក្លាយទៅជាគ្រូបង្រៀនទៅដល់ក្មេងៗបាទអញ្ចឹងយើងមកដល់ទីបញ្ចប់ហើយបាទអញ្ចឹងសូមអរគុណនិងសូមគោរពលាបងប្អូនសិស្សនិស្សិតវិលមកជួបគ្នាសារជាថ្មីនៅវីដេអូជាបន្តទៀត